ណាតូទៀតទើបអង្គការយូធៀណាតូចូលជួយអ៊ុយក្រែនបើគិតដល់ថ្ងៃទី25ឧសភានេះការផ្ទុះសង្គ្រាមដែលប្រធានាធិបតីរុស្ស៊ីផ្លាដេមីពូទីនលើកតបឆ្លៀនពៀនអ៊ុយក្រែននោះចាប់ពីថ្ងៃទី24កុម្ភៈមកនោះមានរយៈពេល91ថ្ងៃមកហើយអំឡុងនៃ91ថ្ងៃនេះកងទ័ពមហាអំណាចដ៏ធំមួយនៃลំដាប់ពិភពលោកទី2គឺប្រទេសរុស្ស៊ី ទើបវាកាន់កាប់បានដំបានចំនួន2ប៉ុណោះនៅលើទឹកដីអ៊ុយក្រែនគឺទីក្រុងខាសុនជាទីក្រុងតូចមួយនៅភ្នាក់ងារប្រទេសនិងទីក្រុងកំបុកផែមារីយ៉ាប៉ូក៏នៅភ្នាក់ងារប្រទេសផងដែរច្រើនពីនេះកងទ័ពរុស្ស៊ីពុំអាចគ្រប់ក្រុងបានទាំងស្រុងឡើយគឺបីតែនៅ ខេតចំនួន2នៅភ ieck ខံការ៉តប្រទីដែលលោកប្រធានាធិបតីរុស្ស៊ីផ្លាណីមពូទីនដាក់ផែនការយកឲ្យបានគឺនៅតំបន់ដុនបាសនោះក៏នៅពុំតាន់ធ្លាក់នៅក្រមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីនៅឡៅនោះទីផ្ទុយទៅវិញទីតាំងខ្លះធ្លាប់ធ្លាក់នៅក្រមការគ្រប់គ្រងរបស់កងទ័ពអ៊ុធៀមបំបៃករដ្ឋដែលរុស្ស៊ីនៅពីក្រោយនោះក៏ត្រូវបានកងទ័ពអ៊ុយក្រែនរំដោះបានវិញផងដែរមកដល់ពេលនេះដុនបាសដែលមានផ្ទៃដី ជាង26000គីឡូម៉ែត្រក្រឡានៅឆ្លាយជាសមរភូមិយ៉ាងឆេកការបំផុតការវាយប្រយុទ្ធគ្នាມັນលុះថ្ងៃឡើយគឺទាំងយប់ទាំងថ្ងៃដែលដំណើរមកថា24ម៉ោងការវាយប្រយុទ្ធគ្នាក៏មានដែរ ຈັງក្រួយນີ້ລຸຊີបានສໍາเร็จបញ្ជូនកອງទ័ពរាប់ពាន់រាប់ຫມື່ນនាក់តាមទៀតបំពាក់ដោយອາວຸດທុនធុនមានລົດក្រោះລົດភ िएट ດາຍឲ្យទៅວޭຍສໍາរົບເຫຼືດດໍາບັດດຸນບາດປັດໄຈໃນໃຕ້ពម្រុជນຸກຕີ ការរញ្ច្រានទ្របទៅវិញខ្លះដោយកងទ័ពអ៊ុយក្រែននោះដោយសារតែអ៊ុយក្រែនមានកំភ្លើងធំធន់ធុនរបស់ខ្លួនរួចទៅហើយជាអាវុធរបស់ពួកប្រចាំប្រទីមិនតែប៉ុណ្ណោះអ៊ុយក្រែនមានកម្ចួយបាញ់តម្លាក់យន្តហោះទៀតផងសង្គ្រាមរវាងមហាអំណាចនឹងប្រទេសតូចមួយនៅជាប់នឹងខ្លួន91ថ្ងៃមកនេះរុស្ស៊ីពុំមានប្រៀបច្រើនជាងអ៊ុយក្រែននោះទេ ទ <mondoNetflix> ុបីជារុស្ស៊ីកាន់កាប់បានដំបន់ចំនួន២នៅលើទឹកដីអ៊ុយក្រែនក៏ដោយនោះការដែលរុស្ស៊ីធ្វើសង្គ្រាមมันអាចវិលឆ្នះលើទឹកដីអ៊ុយក្រែនដោយការរំពឹងទុកនេះបាននាំឲ្យមានសំណួរជាច្រើនចោទសួរថាតើរុស្ស៊ីសាកសម្មជាប្រទេសមហាអំណាចយោធាដែរឬទេ បើក្រណតែកបើទ្វារសង្គ្រាមជាមួយនឹងប្រទេសតុនខសាយជាងខ្លួនរອບសបដងនោះมันអាចឈ្នះសង្គ្រាមយ៉ាងងាយបំផុតផងនោះកងទ័ពរុស្ស៊ីត្រូវបានដឹងថាធ្លាប់រុលចូលកៀកនឹងរដ្ឋាភិបាលកៀវទៅហើយប៉ុន្តែត្រូវបានកងទ័ពអ៊ុយក្រែនវាយរុញច្រានត្រឡប់ទៅវិញហើយមកប្រមូលផ្ដុំគ្នានៅភ ieck ខាងកើតប្រទេសដែលក្រុមលេសថាចង់ពុះច្រៀកទឹកដីអ៊ុយក្រែនជាទី គឺដូចកាតដែលសង្គ្រាមនៅឧបទិគរេឆ្នាំ1950 53ទីបំផុតទឹកដីកូរ៉េពោះជ្រិកជា2មានកូរ៉េខាងជើងនិងកូរ៉េខាងត្បូងប៉ុន្តែសម្រាប់អ៊ុយក្រែនតំណងទៅពម្រុជនោះទីយ៉ាងណាអ្នកធ្វើអត្ថាធិប្បាយនិងអ្នកវិភាគមួយចំនួនក៏ដូចជាអ្នកបញ្ចេញមតិនៅលើបណ្ដាញ Twitter នៅទ្វីបអឺរ៉ុបបានចោទសួរគ្នាថាតើ NATO អាចជួយអ៊ុយក្រែននៅពេលណា អ្នកវិភាគនិងអ្នកសង្កេតការមើលឃើញថា NATO អាចជួយអ៊ុយក្រែនប្រឆាំងបារស្ថានទូតរបស់ពួកបច្ចម្ភប្រទេសនៅរដ្ឋធានីគៀវត្រូវបានបាញ់គំទេចដោយការជំជ្រូចរបស់រុស្ស៊ីព្រោះថាពួកបច្ចម្ភប្រទេសបានសម្រេចបញ្ជូនឯកអគ្គរដ្ឋទូតបុគ្គលទូតរបស់ពួកគេឲ្យទៅប្រចាំការបើកទ្វារស្ថានទូតរបស់ខ្លួនវិញហើយនៅរដ្ឋធានីគៀវ អ្នកវិភាគខ្លះនិងអ្នកបញ្ចេញមតិនៅលើបណ្ដាញសង្គម Twitter នៅទ្វីបអឺរ៉ុបបានឆ្លងឆ្លើយគ្នាទៀតថានៅពេលណាដែលកងទ័ពរុស្ស៊ីអាចនឹងរុលចូលដល់រិទ្ធនីយគ িউ គឺពេលនោះប្រហែលជាកងទ័ព NATO អាចប្រថុយបះទំគិចប្រรับអាវុធជាមួយនឹងរុស្ស៊ីតើកតាអ្វីខ្លះនាំឲ្យ NATO អាចអន្តរាគមន៍ជួយអ៊ុយក្រែន អ <named> well ៊ុយក្រែនមកដល់ពេលនេះពុំតាន់ខ្លាចជាសមាជិករបស់អង្គការ NATO នោះទេប៉ុន្តែតាមយធកម្មនិងយធហេតុឬក៏តាមប្រតិណីអ៊ុយក្រែនអាចនឹងត្រូវអន្តរកម្មជួយដោយកងទ័ព NATO ប្រសិនបើសហរដ្ឋអាមេរិកឬក៏អង់គ្លេសចង់ទប់ស្កាត់កំឲ្យមានការដួលរំលំរដ្ឋាភិបាលរបស់លោកប្រធានាធិបតីវូឡូឌីមៀសាលែនស្គី ក្រុមលេខថាបញ្ជូនកងទ័ពរបស់ខ្លួនដើម្បីមកការពារស្ថានទូតរបស់ពូកេដែលមាននៅក្នុងរដ្ឋធានីគីវយ៉ាងណាមិញ NATO អាចអន្តរាគមន៍ជួយអ៊ុយក្រែននៅពេលដែលករណីដែលមើលឃើញថាមានការរុញឲ្យកងទ័ពនៃប្រទេស Belarus ដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីលើកតប ជួយកងទ័ពរុស្ស៊ីពេលនោះហើយណាតូអាចមានលេសក្នុងការលើកទបអន្តរកម្មវិញដេញកងទ័ពបេឡារុសហើយបែរជាប៉ះទំគិចនឹងកងទ័ពរុស្ស៊ីយ៉ាងណាក៏គេអាចគិតថាវាអាចចន្លោះប្រហោងដែលកងទ័ពនៃប្រទេសប៉ូឡូនអាចបាញ់ទៅលើកងទ័ពនៃប្រទេសបេឡារុសឬក៏កងទ័ពរុស្ស៊ីដែលបន្លំខ្លួននៅក្នុងប្រទេសបេឡារុស រុស្ស៊ីបានបានខ្លួនតាមព្រំដែននៃប្រទេស Belarus ពេលនោះហើយដែលប៉ូឡូញជាសមាជិក NATO ស្រាប់នោះគឺអាចនឹងប៉ះទង្គិចជាមួយនឹងกองទ័ពរុស្ស៊ីនេះជាកត្តាមួយផងដែរដែលអាចរុញឲ្យ NATO ចូលការពីប៉ូឡូញបែរជាចូលទៅរុញច្រានกองទ័ពរុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនតែយ៉ាងណាមុននឹង NATO ជួយអ៊ុយក្រែនលុះត្រាតែ NATO ចាប់ផ្ដើម ភ្នាក់ងារមើលឃើញថាតើរុស្ស៊ីពិតជាមានលទ្ធភាពវាយប្រហារដោយអាវុធនុយក្លេអ៊ែរដែរឬទេមកលឺរត់ជាសមាជិករបស់ NATO ហើយ NATO ខ្លួនឯងផ្ទាល់ដែលដឹកនាំដោយសាធារណរដ្ឋអាមេរិកអង់គ្លេសបារាំងអាលបង់អ៊ីតាលី Canada, Holland គឺអាចគិតថាបើមានលទ្ធភាពនៃការទប់ស្កាត់អាវុធនុយក្លេអ៊ែររបស់រុស្ស៊ីបានគឺពុតណាតូនិងប្រថុយចូលជួយប្រទេសអ៊ុយក្រែនប៉ុន្តែក្រុមលេះមួយទៀតករណីដែលចូលជួយអ៊ុយក្រែននោះគឺដើម្បីឆ្លើយតបនឹងការសម្លាប់រង្គាលឬក៏ការប្រើប្រាស់អាវុធគីមីអាវុធជីវសាសដោយកងទ័ពរុស្ស៊ី បាក់ដូចនេះតើសង្គ្រាមអាចបិទបញ្ចប់ដែរឬទេបើ NATO ចូលពាក់ព័ន្ធមិននោះពិតណាស់វានឹងអាចរកឃើញអ្នកឈ្នះនិងអ្នកចាញ់អ្នកណែអាចចាញ់សង្គ្រាមដំណងរុស្ស៊ីព្រោះពេលនេះរុស្ស៊ីចង់តែអស់ធនធានសមត្ថភាពក្នុងការបន្តសង្គ្រាមយូរអង្វែងទៀតនោះទីអ្នកជំនាញផ្នែកយោធារបស់ពួកប្រចាំប្រទេសមើលឃើញថារយៈពេល ពីទៅ3ខែទៀតគេនឹងអាចដឹងថាតើរុស្ស៊ីឈ្នះសង្គ្រាមលើទឹកដីអ៊ុយក្រែនបានឬទេជាពិសេសតើរុស្ស៊ីអាចកាន់កាប់បានតំបន់ភៀកខាងកើតអ៊ុយក្រែនបានឬទេហើយបើកាន់កាប់បានតើរុស្ស៊ីអាចបង្កើតរដ្ឋអំណាចរបស់ខ្លួននៅលើតំបន់នោះបានដែរឬទេដំណងទៅពំរួចនោះទីព្រុស្សអ៊ុយក្រែននឹងត្រូវបើកប្រនបត្តិការសឹកវិបោកឡើងវិញជាបន្ត សម -e, ្រាប់ទៅអ្នកដែលអាចចាញ់នៅក្នុងសង្គ្រាមនេះបើលើក uh ឡើងតែរុស្ស -oh> like, ៊ីប្រើប្រ so, ាស់អាវុធនុយក្លេអ៊ែរតែប៉ុណ្ណោះគឺគ្មានអ្វីក្រៅពីរុស្ស៊ីនុគទីព្រោះគេដឹងហើយថាកម្លាំងទ័ពរបស់ NATO នៅពេលនេះគឺ30ប្រទេសឯណោះហើយបើฟังឡងនិងសួយអែតខ្ល้ายជាសមាជិករបស់ NATO ទៀតនោះវាមាន32ប្រទេស អាវុធរបស់កងទ័ព NATO គឺអាវុធទំនើបទំនើបมันអន់ជាងអាវុធរុស្ស៊ីប្រហែលនោះទីម្តែប៉ុណ្ណោះចំនួនកងទ័ព NATO មានប្រហែលជា70ពលាន្នាក់ឯណោះអ្វីដែលខ្លាំងបំផុតនោះគឺទ័ពสหรัฐអាមេរិកនិងទ័ពអង់គ្លេសដែលជាមហាអំណាចយោធាលំដាប់ ទី1ពិភពលោកចំណាយឯអង់គ្លេសជាមហាអំណាចយោធាលំដាប់ទី6នៃពិភពលោកយ៉ាងនេះក្តីមានការចោទសួរចំពោះតើចិនដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីអាចជួយរុស្ស៊ីបានដែរឬទេបើ NATO ចូលពាក់ព័ន្ធនឹងសង្គ្រាមលើទឹកដីអ៊ុយក្រែន អ្នកវិភាគនៅលើ Twitter នៅអឺរ៉ុបនិងអ្នកបញ្ចេញមតិនៅតែមើលឃើញថាភៀតិកណាស់ដែលចੰនហ៊ានលើកតបជួយរុស្ស៊ីព្រោះថានៅតំបន់ Indo-Pacific នេះក៏ចੰនមានសត្រូវជុំវិញខ្លួនឯងរួចទៅហើយគឺឥណ្ឌាជប៉ុនអូស្ត្រាលីជាដើម ណាមួយទៀតបញ្ហាផ្ទៃក្នុងរបស់ចិនកំពុងតែដោះស្រ័យចេញពីមរូចនោះទីដែនដីទីបេដែនដីស៊ីនជាំងទីក្រុងហុងកុងនៅតែរងចាំពេលវេលានិកាផ្ទុះបដិវត្តប្រជាងនឹងរបបក្រុងពេកាំងតែប៉ុណ្ណោះនិយាយរួមទៅបើអង្គការយោធា NATO ចូលពាក់ព័ន្ធនឹងសង្គ្រាមលើទឹកដីអ៊ុយក្រែននោះគឺជាជ្រឿន NATO ជាអ្នកឈ្នះសង្គ្រាម ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិទ្យាគំនិតគន្លឹះប្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info